بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته ខែរ៉ាម៉ាឌានដែលអល់ឡោះស៊ុបហានវ៉តាឡាបានផ្ដល់ឱកាសសម្រាប់អ្នកដែលមានជំនឿក្នុងកុសលផលបុណ្យស្ទួនឡើងក៏ឡោះបានលើកដំកើងខែនេះដើម្បីផ្ដល់ឱកាសសម្រាប់អ្នកដែលចង់បានល្អចង់បានកុសលផលបុណ្យល្អទទួលបានផលបុណ្យច្រើនពីអល់ឡោះស៊ុបហានវ៉តាឡាហើយនៅក្នុងខែនេះដែរដែលអល់ឡោះជាម្ចាស់បានជំរុញដល់អ្នកដែលតែងតែសាងនៅបាបកម្មជាហោហែសុំឲ្យគេបញ្ចប់ហើយងាកមកធ្វើនៅអំពើល្អដែលជាឱកាសសម្រាប់ពួកគេបងប្អូនអ៊ីស្លាមទាំងអស់រំលងមិនបានពីសប្តាហ៍ផងដែលយើងតែងតែរំលឹកគ្នាមុននឹងដល់ខែរ៉ាម៉ាឌានអំពីការត្រៀមខ្លួនក្នុងការរង់ចាំនៅខែដ៏ល្អនេះប៉ុន្តែគ្រាន់តែមួយប្រព្រឹត្តភ្នែករយៈពេលដ៏ខ្លីនេះខែរ៉ាម៉ាឌានបានរំលងផុតពីយើងអស់ជាង2សប្តាហ៍ទៅហើយដូច្នេះយើងនៅមានពេលវេលាខ្លីណាស់សម្រាប់ខែរ៉ាម៉ាឌានឆ្នាំនេះក្នុងការសាងអំពើកុសលជាការដាស់តឿនរំលឹកសម្រាប់ខ្លួនខ្ញុំក៏ដូចជាពុំមួយអ៊ីស្លាមថានៅក្នុងពេលវេលាដ៏ខ្លីនេះគឺយើងត្រូវតែប្រឹងប្រែងដើម្បីទាញយកផលចំណេញពីពេលវេលានេះព្រោះពេលវេលាសម្រាប់អ្នកដែលមានជំនឿមួយវិនាទីក្តីមួយនាទីក្តីមួយម៉ោងក្តីគឺសុទ្ធតែជាពេលវេលាដែលមានតម្លៃតាមរយៈនៃការសន្សំនៅកុសលដែលកើតឡើងពីពេលវេលាដែលអល់ឡោះទុកជីវិតឲ្យយើងនៅឯងនៅក្នុងការណាសិហាត់របស់ខ្ញុំនៅពេលនេះខ្ញុំសូមលើកយកអំពីទ្រឹស្ដីរបស់សាហាបរបស់រ៉ាស៊ូលុល្លាហ៊ីសសឡាំក៏ដូចជាតាប៊ីអ៊ីននិងតាប៊ីតាប៊ីអ៊ីនឬក៏អ៊ូឡាម៉ាសាឡាហ៍របស់យើងដែលឲ្យតម្លៃទៅលើពេលវេលាដែលមានសារៈសំខាន់ចឹងទ្រឹស្ដីរបស់គាត់វាជាមេរៀនសម្រាប់យើងទាំងអស់គ្នាយកមកពិចារណាពិតមែនតែអាខិរហ្សាម៉ានយើងមិនអាចធ្វើបានដោយពួកគាត់ប៉ុន្តែវាជាទ្រឹស្ដីដែលល្អបើសិនជាបុគ្គលណាអាចយកមកអនុវត្តបានគឺគេនឹងទទួលបានកុសលផលបុណ្យគឺពិតជាមិនអាចនឹកស្មានដល់ដែលចំណេញពីពេលវេលាទាំងអស់នេះដែលក្នុងនោះដូចជាសម្ដីសៃណាលីរ៉ាឌីយ៉ាឡោះអានហូដែលជាខលីហ្វារបស់រ៉ាស៊ូលុល្លាហ៍សុលឡាសឡាំដែលលោកបានបញ្ជាក់ថាអាឡាអ៊ីនណលអាខីរ៉ាតាករអ៊ីតតាហាឡាត់មុកប៊ីឡាតាوإن الدنيا قد ولت مدبرة وإن لكل منها بنين فكونوا من أبناء الآخرة ولا تكونوا من أبناء الدنيا មានន័យថាពិតប្រាកដណាស់ពេលវេលាអាខិរ័តគឺទៅមុខហើយទៅកាន់គៀកវាហើយវានៅខាងមុខហើយហើយពិតប្រាកដណាស់ពេលវេលានៅ dunya នេះឬក៏ dunya ទាំងមូលនេះវាចាប់ផ្ដើមថយក្រោយហើយមានន័យថាវារំកិលទៅមុខវាបោះបង់ dunya បន្តបន្តិចបន្តិចម្ដងហើយលោកបានបន្តថានរលពេលវេលាទាំងអាខិរ័តនិងពេលវេលានឹង dunya នេះគឺវាមានកូនរបស់វាមានកូនចៅរៀងៗខ្លួនលោកសូមណែនាំថាចូលពួកអ្នកទាំងអស់គ្នាធ្វើខ្លួនឲ្យคล้ายទៅជាកូនចៅសម្រាប់អាខិរ័ត
ហើយកុំធ្វើឲ្យខ្លួនខ្លាយទៅជាកូនចៅសម្រាប់ឌុនយ៉ាព្រោះអាខិរ័តជាពេលវេលានេះជាសម្ដីរបស់សៃណាលីដោយសារអាខិរ័តជាពេលវេលាអមតៈចឹងប្រសិនបើយើងខ្លាយខ្លួនទៅជាអ្នកដែលមានសំណាងនៅថ្ងៃអាខិរ័តគឺជាអ្នកដែលមានសំណាងអមតៈតែផ្ទុយទៅវិញប្រសិនបើបុគ្គលម្នាក់ឬក៏ច្រើនអ្នកដែលគាត់ធ្វើខ្លួនតែត្រឹមតែជាកូនចៅរបស់អ្នកឌុនយ៉ាចឹងឌុនយ៉ានឹងវិនាសានឹងរលាយហើយមានតែអាខិរ័តទេដែលជាអមតៈនេះគឺជាសម្ដីរបស់សេណាលីរ៉ាឌីយ៉ាឡោះអានហូចឹងវាបង្ហាញអំពីសារៈសំខាន់នៃពេលវេលាដែលពេលវេលាឌុនយ៉ាគឺខ្លីណាស់តែពេលវេលាដែលអមតៈនឹងមិនមានពេលការប្រែប្រួលពេលវេលាវិញទេនោះគឺថ្ងៃអាខិរ័តនោះឯងចឹងប្រសិនបើយើងចេះទាញយកផលចម្រាញ់សម្រាប់ថ្ងៃអាខិរ័តគឺពិតជាបុគ្គលនោះនឹងបានស្លាមាត់មានន័យថាមានសុភមង្គលគឺពេញលេញសម្រាប់គាត់នៅថ្ងៃអាខិរ័តតែម្ដងអ៊ីប៊ន មាស្អូរ៉ាឌីយ៉ាឡោះអានហូគាត់បានលើកឡើងអំពីសារៈសំខាន់នៃពេលវេលាថាអ៊ីននីលអក្រហូអររយូលារ៉ាហូហ្វារីហ្គានឡាហ្វីអាមលិឌុនយ៉ាវ៉ាឡាហ្វីអាមលិលអាខិរ៉ះមានន័យថាខ្ញុំស្អប់មនុស្សបើសិនជាខ្ញុំឃើញគាត់ថាជាបុគ្គលម្នាក់ដែលគាត់ទំនេរអាការងារឌុនយ៉ាក៏អត់ធ្វើការងារថ្ងៃអាខិរ័តក៏អត់ធ្វើអានឹងជាបុគ្គលដែលខ្ញុំស្អប់បំផុតនេះគឺជាសម្ដីរបស់អ៊ីប៊ន មាស្អូដដោយសារវាអត់មានអីទាំងអស់ឌុនយ៉ាហូបចុកគ្រាន់តែហូបឆ្អែតនៅនិមិត្តរបស់អល់ឡោះតែមិនចេះធ្វើកិច្ចការដើម្បីអាខិរ័តរបស់ខ្លួនអានេះគឺជាអ្វីដែលអ៊ុលឡាម៉ាបានលើកឡើងមានន័យថាពេលវេលារបស់គាត់ហាក់បីដូចជាអត់មានតម្លៃសោះដែលអល់ឡោះទុកជីវិតឲ្យគាត់ហើយនេះគឺអត់ប្រឹងប្រែងអត់ព្យាយាមទាញផលចំណេញពីពេលរបស់គាត់ទេអ៊ីប៊ន មាស្អូដក៏បាននិយាយនៅទ្រឹស្ដីមួយទៀតថាម៉ាណាឌីមទូអាឡាសៃអ៊ិនណាដាមីអាឡាយោមិនហ្គារ៉បាត់ស៊ំស៊ូហ៊ូណាកសហ្វីហ៊ីអាយាលីវ៉ាលាំយូហ្សាឌីតហ្វីហ៊ីអាមាលីមានន័យថាខ្ញុំគ្មានវិបដិសារីណាជាងវិបដិសារីដែលព្រះអាទិត្យលិចនៅថ្ងៃនោះហើយអាយ៉លរបស់ខ្ញុំមានន័យថាសង្ខាររបស់ខ្ញុំវាកាន់តែកាត់បន្ថយតែខ្ញុំបែរទៅជាមិនបានថែមផលបុណ្យល្អសម្រាប់ទង្វើរបស់ខ្ញុំអញ្ចឹងលោកឲ្យតម្លៃទៅលើពេលវេលានេះរៀងរាល់វិនាទីតែម្ដងគាត់សោកស្ដាយគាត់ថាគាត់គ្មានវិបដិសារីណាជាងវិបដិសារីដែលពេលវេលារំកិលទៅមុខតែអាម៉ាល់មិនកើននេះហើយគឺជាការសោកស្ដាយរបស់លោកហាសានបាសារីក៏បាននិយាយនៅក្នុងទ្រឹស្ដីរបស់គាត់ដែលបង្ហាញអំពីតម្លៃពេលវេលាផងដែរថាលកតអដរកទូអក្វាមានកានូអាឡាអូកាតហ៊ីមអសាដហិរសានមីងគុំអាឡាអំបាលីគុំមានន័យថាប្រកាសណាខ្ញុំធ្លាប់ជួបមនុស្សមួយក្រុមដែលគេថែរក្សាគេយកចិត្តទុកដាក់នឹងពេលវេលារបស់គេនោះគេប្រឹងប្រែងថែរក្សាមិនឲ្យឃ្លាតទេនោះជាងពួកអ្នកក្នុងការថែរក្សាទ្រព្យសម្បត្តិរបស់ពួកអ្នកទៅទៀតគឺសំដៅទៅលើសាហាបត្តិរបស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃសាឡាំដែលឲ្យតម្លៃពេលវេលាខ្លាំងជាងតម្លៃនៃការថែរក្សាទ្រព្យសម្បត្តិពីការបាត់បង់ទៅទៀតគេយកចិត្តទុកដាក់នោះជាងនេះគឺជាសម្ដីរបស់ហាសានបាសារីអ៊ីប៊នកៃយឹមរ៉ហីម៉ាហ៊ុលឡោះលោកបានបញ្ជាក់អំពីតម្លៃនៃពេលវេលាផងដែរថាإضاءة الوقت أشد من الموت لأن إضاءة الوقت تقطعك عن الله والدار الآخرة
វ៉ាអមលម៉ោតយកតូកាអានីឌុនយ៉ាវ៉ាអះលីហាមានន័យថាការខ្ជះខ្ជាយពេលវេលាគឺវាធ្ងន់ធ្ងរជាងសេចក្តីស្លាប់ទៅទៀតពីព្រោះថាការខ្ជះខ្ជាយពេលវេលាវាកាត់អ្នកផ្ដាច់ចេញពីអល់ឡោះហើយនៅថ្ងៃអាខិរ័តដែលឡែកសេចក្តីស្លាប់វាគ្រាន់តែកាត់ផ្ដាច់អ្នកពីឌុនយ៉ាហើយនឹងអ្នកដែលរស់នៅលើឌុនយ៉ាតែប៉ុណ្ណោះឯងអញ្ចឹងនេះគឺជាទ្រឹស្ដីរបស់អ៊ីប៊ីនុកយ៉ាមព្រោះកាលណាយើងខ្ជះខ្ជាយពេលវេលាយើងភ្លេចអល់ឡោះយើងខ្ជះខ្ជាយពេលវេលាគឺយើងភ្លេចថ្ងៃអាខិរ័តនៅវាធ្ងន់ធ្ងរជាងសេចក្តីស្លាប់ពោះស្លាប់គ្មាននរណាមួយជៀសផុតទេប៉ុន្តែវានឹងបោះបង់ឌុនយ៉ាហើយនឹងអ្នកដែលរស់នៅឌុនយ៉ាដែលឌុនយ៉ានិងអ្នកដែលរស់នៅឌុនយ៉ានឹងរលាយដូចគ្នាអញ្ចឹងមានន័យថាវាស្រាលជាងអាការដែលយើងខ្ជះខ្ជាយពេលវេលាទៅទៀតរ៉ាប៊ីអ៊ីប៊ីនូស៊ូឡៃម៉ានគាត់បាននិយាយអំពីទង្វើអនុវត្តរបស់អ៊ីម៉ាមឆាហ្វីរ៉ហ៊ីម៉ាហ៊ុលឡោះដែលជាអ៊ីម៉ាមដ៏ល្បីល្បាញម្នាក់គាត់បាននិយាយថាកានាឆាហ្វីអ៊ីយុកតជាហ្សាអ៊ល់ឡៃឡា3អជ្ហ្សាគាត់ថាអ៊ីម៉ាមឆាហ្វីលោកបែងចែកក៏រយៈពេលយប់ណាលោកបែងចែកជា3ដំណាក់កាលនៅក្នុងពេលយប់អស៊ុលូសុលអវលយកទុបមានន័យថាមួយផ្នែក1ភាគ3គាត់ពុះចែកជា1ភាគ3អញ្ចឹង1ភាគ3ដំបូងមានន័យពីប្រលប់ទៅរហូតដល់គិតដល់1ភាគ3គឺគាត់សរសេរចងក្រងឯកសារដើម្បីបន្សល់ទុកសម្រាប់អ្នកក្រោយដោយដែលយើងបានទទួលនៅពេលបច្ចុប្បន្ននៅដល់ថ្ងៃអាខិរ័តគឺជាឯកសារបង្ហាញអំពីក្រឹតក្រមច្បាប់អំពីហុកគុំអីគឺអ៊ីម៉ាមសាហ្វីបានចងក្រងបានសរសេរទុកអញ្ចឹងមកយប់1ភាគ3នៃយប់ដំបូងគឺគាត់សរសេរវ៉ាស៊ូលូសានីដែលឡែក1ភាគ3កណ្ដាលឬក៏ទី2គឺលោកយូសាលីលោកធ្វើអ៊ីបាដាតជាមួយអល់ឡោះហ៊ូស៊ុបហានតាឡាសម្បាយ៉ាងសូណាត់សូត្រកុរអានឬក៏ធ្វើអ៊ីបាដាតផ្សេងផ្សេងវ៉ាស៊ូលូសាលីដែលឡែក1ភាគ3ចុងក្រោយយ៉ាណាមលោកសម្រាប់ដើម្បីយកកម្លាំងនេះគឺជាការបែងចែកពេលវេលាលលិតបំផុតរបស់អ៊ីម៉ាមសាហ្វីរ៉ហ៊ីម៉ាហ៊ុលឡោះម៉ាលិកអ៊ីប៊ីនូឌីណាតក៏បាននិយាយថាអ៊ីនហាザលៃវ៉ាន់នាហាកូសានាតានហ្វាន់ซូរូម៉ាザតដូហ៊ូហ្វីហ៊ីម៉ាតដូណាហ្វីហ៊ីម៉ាគាត់ថាពេលយប់និងពេលថ្ងៃនេះប្រៀបបានដូចជាឃ្លាំងសម្រាប់ stock សម្ភារៈអញ្ចឹងចូលអ្នកពិនិត្យមើលថាតើអ្នកបានដាក់អីខ្លះក្នុងពេលវេលាទាំងពីរនេះអញ្ចឹងមានន័យថាពេលវេលាថ្ងៃតើអ្នកបានធ្វើអីខ្លះដើម្បីជាបន្តការបន្សល់ទុកហើយពេលវេលាយប់តើអ្នកបានធ្វើអ្វីខ្លះដើម្បីបន្សល់ទុកសម្រាប់ខ្លួននៅថ្ងៃអាខិរ័តអញ្ចឹងទាំងអស់នេះគឺសុទ្ធតែជាអ្វីដែលជាទ្រឹស្ដីរបស់អ៊ូឡាម៉ារបស់សាហាបាត់នប៊ីយើងមូហាម៉ាត់សាសឡាមរបស់តាប៊ីអ៊ីននិងតាប៊ីតាប៊ីអ៊ីនដែលវាអាចជាមេរៀនសម្រាប់ដាស់តឿនរំលឹកដល់យើងយើងគិតថាអាខិរ័តនេះកម្របុគ្គលណាដែលបុគ្គលណាដែលអាចធ្វើបានដោយអ្វីដែលពពួកគាត់ដែលគាត់ជាគំរូបន្ទាប់ពីរ៉ាស៊ូលុលឡាហ៍សាសឡាមមកនេះសម្រាប់យើងណាប៉ុន្តែបើសិនជាយើងអាចយកជ្រុងណាមួយដែលជាដាក់នៅក្នុងចិត្តសម្រាប់ការព្យាយាមកុំឲ្យខ្ជះខ្ជាយពេលវេលាគឺជាការងារមួយដែលល្អហើយសម្រាប់យើងគឺទទួលបានផលបុណ្យពីអល់ឡោះច្រើនណាស់ហើយដែលជាពិសេសក្នុងខែរ៉ាម៉ាឌនដែលយើងដាស់តឿនគ្នាដូច្នេះហើយយើងទាំងអស់គ្នាដែលជាអ្នកដែលអល់ឡោះទុកជីវិតឲ្យដើម្បីកុំឲ្យខាតពេលវេលាទាំងអស់នេះបើវាបានកន្លងផុតពីការខុសឆ្គងរបស់យើងក៏យើងមិនគួរឲ្យពេលវេលារបស់យើងដែលនៅសល់នេះមានការខុសឆ្គងទៀតដែរប្រសិនបើមានកំហុសយើងទៅបាត់សុំទោសពីអល់ឡោះហ៊ូស៊ុបហានតាឡា
ហើយយើងងាកមកទាញយកផលចំណេញពីពេលវេលាដែលអល់ឡោះទុកជីវិតឲ្យយើងព្រោះយើងអត់ប្រយើងមិនអាចប្រកាសនៅក្នុងខ្លួនបុគ្គលម្នាក់ម្នាក់មិនអាចដែលណាមួយប្រកាសនៅក្នុងខ្លួនថាអល់ឡោះនឹងឲ្យយើងតន់នៅខែរ៉ាម៉ាឌនដោយដែលយើងបានតន់ខែរ៉ាម៉ាឌនក្នុងឆ្នាំនេះទេហើយក៏អល់យើងមិនអាចកំដឹងខ្លួនឯងឬក៏អាចកំណត់ខ្លួនឯងថាយើងនឹងអាចតន់10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌនឆ្នាំនេះសម្រាប់ឆ្នាំក្រោយទៀតដែរព្រោះពេលវេលាខ្លះឬក៏អ្នកខ្លះមិនអាចជួបបាននោះទេនេះគឺជាអ្វីដែលយើងគួរតែដាក់វានៅក្នុងអារម្មណ៍របស់យើងក្នុងការដាស់តឿនខ្លួនរបស់យើងដើម្បីកុំឲ្យពេលវេលានេះវាកន្លងផុតទៅហើយយើងមានតែការសោកស្ដាយព្រោះពេលខែរ៉ាម៉ាឌនឆ្នាំ2021នេះគឺនឹងមិនអាចវិលមកជួបយើងវិញទេបុគ្គលណាហើយដែលខកខានមិនអាចមិនបំពេញទៅតាមទួលនីតិរបស់ខ្លួនក្នុងខែរ៉ាម៉ាឌននេះគឺមិនអាចជួបយើងវិញបាននោះទេរហូតដល់ថ្ងៃគីយ៉ាម៉ាត់នេះគឺជារឿងពិតដែលយើងទាំងអស់គ្នាទទួលស្គាល់هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته